កុំថតឡើងស្អាតផ្ទះវិញកណ្ដាលទីថតយកយកមកតបាយថ្ងៃបាយមាន់ហើយថ្ងៃនេះ តោះ សំខាន់មានអារម្មណ៍ថានៅនេះអឺ peaceful មែនតើអ្នកគ្នា fresh មែនតើតែថ្ងៃនេះរៀងស្រួលដែរព្រោះដោយសារយើងថតវិលទីតាំងចុះឡើងចុះឡើងចុះឡើងរហូតប៉ុន្តែអត់បញ្ហាព្រោះដោយសារយើងមានអឺឡានជាមួយនឹងប្រព័ន្ធថែមយើងជិះទៅស្រួលគាត់មាន driver ជូនយើងទៅវិញទៅមកអញ្ចឹងចាំបើសិនជាអ្នកគ្នាចង់មកលេងសៀមរាបវាថាខ្ជិលបើកឡានខ្លួនឯងអីហ្នឹងឬក៏មកគ្នាច្រើនជាលក្ខណៈគ្រួសារឬក៏អីហ្នឹងអ្នកគ្នាអាចជិះជាមួយនឹងឡានប្រព័ន្ធថែមមកព្រោះដោយសារខាងគាត់ក៏មាន driver បើកជូនទៀតអញ្ចឹង easy មែនតើអ្នកគ្នាចង់ដើរលេងនៅណាក៏បានដែរវិចវិចហើយហ្មង សួស្តីអ្នកគ្នាថ្ងៃហ្នឹងគឺយើងមានថត3កំសុំអ្នកគ្នាជាស្ដែងទៅឥឡូវគឺកំពុងតែក្រងជាមួយនឹងឈុតអឺទេវតាហើយឥឡូវគឺជាឈុតទី1បើកឆាកសម្រាប់ថ្ងៃហ្នឹងហើយ so yeah ឥឡូវយើងទំបានអឺក្រងប្រហែលជា80%និង20%ទៀត ពាក់មែនមែន មានអារម្មណ៍ថាថតលើកហ្នឹងរៀងឃើញឆ្វាចព្រោះដោយសារតែចាំហ្នឹងដោយសារក្រុមជពណ៌ខ្មៅអញ្ចឹងណាហើយសំខាន់ទេសភាពនៅសៀមរាបនេះនៅខ្លោងទ្វារទន្លេអ៊ំអីហ្នឹងឥឡូវគេពងអ៊ំទូកអ៊ំអីនេះមានអារម្មណ៍ថានៅតែស្អាតដល់គ្នាមកលើកណានៅស្អាតដែរសូម្បីតែពេលថ្ងៃឥឡូវខ្ញុំថតពេលថ្ងៃណាក៏នៅតែឃើញស្អាតហើយត្រជាក់ស្រួលមែនតើនៅក្រោមម្លប់ដើមឈើត្រជាក់ស្រួលអ្នកគ្នានេះគឺជាឈុតទី2សម្រាប់ photo shoot ញ៉ាំនេះអ្នកគ្នាហើយឥឡូវហ្នឹងគឺម៉ោងហួសម៉ោងបាយតែអីឥឡូវយើងទ្រាំថតសិនថតចប់បានយើងញ៉ាំបាយឥឡូវយើងដល់វគ្គដល់វគ្គញ៉ាំបាយអឺយើងបាយថ្ងៃបាយពីយើងម្ហូបខ្មែរអញ្ចឹងហើយដូចជាស្អែងទៅដូចជាឃើញមានប្រហុកប្រហុកលើជ្រុញមានមាន់មានអីអញ្ចឹងទៅ something like តែគ្រឿងអីអញ្ចឹងទៅម្ហូបខ្មែរហ្មងយើងកំពុងតែនៅប្រាសាទតាសោមអ្នកនរគ្នានេះគឺជាខ្លងទ្វារមុខខាងមុខលើកទី1មកហ្នឹងស្អាតមែនតើសំខាន់មានអារម្មណ៍ថានៅនេះ peaceful មែនតើអ្នកគ្នាពុទ្ធសាសនៅខាងក្នុងនោះអត់សូវមានភ្ញៀវមកច្រើនទេអញ្ចឹងកុំភ្លេចមកលេងឲ្យបានច្រើនបងអ្នកគ្នាយើងស្ងាត់អីចឹងណាមួយចាប់យំចាប់អីតិចៗអីចឹងទៅមានអារម្មណ៍ថា fresh មែនតើ